តើការធ្វើទុកវិញខ្លះ ដូចមានតាតានោមចំពោះគ្នាធំក្លិនតែប៉ុណ្្នឹង បាទតែមានបញ្ហាវិបត្តិនោមយ៉ាងម៉េចអត់ នោមញឹកមាននោមញឹកដល់ថាខ្ញុំហូបទឹកច្រើនហ្នឹងទៅខ្ញុំ ទុំម្ដង បាទខ្ញុំហូបទឹកមួយថ្ងៃចូល3លីត្រ3លីត្រ4លីត្រក៏មាន 3ទៅ4លីត្រ បាទ ប៉ុន្តែពីព្រឹកអាចទៅព្រឹកទៅយប់នោមម្ដង ច្រើនប្រហែលចូល8 9ដងអីដែរ អូ8 9ដង បាទនោមញឹកមែនតើ យប់ឡើងនោមញឹកដែរ យប់ឡើងយប់មកយប់ចាប់ពីម៉ោងពេលចេញធ្វើការមកម៉ោង5ដល់ម៉ោងម៉ោង10យំ5ហ្នឹងទៅចន្លោះហ្នឹងអាចនឹង4 5ដង 4 5ដងប៉ុន្តែញ៉ាំទឹកច្រើនអត់ ច្រើនពេលចន្លោះពីម៉ោង5ទៅអាច អូ ទឹកហើយជាងទឹកលីត្រ1លីត្រកន្លះទៅ2លីត្រទៅទៀត ប៉ុន្តែអត់មានអាការៈពិបាកនោមអីទេណា អត់ទេ នោមតោះអត់ ដុំធម្មតាធម្មតា មួយនាទីទៅនោមម្ដងដែលញឹក នោះដូចជាតែ10 20នាទីអីហ្នឹង 20នាទី បាទ 20នាទីញឹកទេណា គឺថាយើងមិនថាមានប៉ុនខ្លាំងតែមានអារម្មណ៍ថាចង់ឈុំនោមនេះទៅចាំវា អារម្មណ៍ចង់ទៅនោម តែបើថាឲ្យកូននោមខ្លាំងមកអត់ទេ OK ប៉ុន្តែធ្វើទុកមួយខែ ខ្ញុំទៅរៀបខ្លាចថានោមចេញពីពុះមកហ្នឹងទៅតែរយៈពេលមួយខែកន្លះទេ 3លីត្រកន្លះទៅ4លីត្រប៉ុណ្ណឹងគិតថាមិនច្រើនទេក៏អត់មានវិបត្តិឲ្យយើងនោមដែរបច្ចុប្បន្នឥឡូវខែក្តៅអញ្ចឹងទោះបីជាយើងញ៉ាំទឹក14លីត្រក៏អត់អាចឲ្យយើងនោមដល់8 9ដងដែរណាច្រើនបំផុត5 6ដងអស់ហើយណាប៉ុន្តែឥឡូវបងប្អូនញ៉ាំណា9ដងយប់5ដងហើយ20នាទីទៅនោមម្ដង បាទ ហើយការទៅនោមឥឡូវនេះមិនមែនឈឺនោមដូចមុនទេអារម្មណ៍យើងចេះមានទឹកនោមដកទឹកនោម ពេលថាយើងហ្នឹងវាវាថាមានទឹកនោមទៅឈុំនោមអស់ទៅទឹក20សិលតុកហ្នឹងតែតុកក៏អីទៅនៅវីដេអូថាទៅកូននោមទៅឈុំនោមទៅកាប់នោម តែមានអារម្មណ៍ថាសម័យសម័យថាមានទឹកនោមនៅក្នុងស្លាបនោមហ្នឹង បាទបាទ ណាអាចជាជំងឺផ្សេងដែរណាតែតាំងតាំងអារម្មណ៍អីអត់ ពេលថារៀបខ្លាចពីខំមុនដែរថាផ្លិចច្រើនហើយពេលថារៀបតាមតាមដែរវាដូច គេងស្កប់អីអត់ អត់ស្គាល់គេទៅលក់ទេ ឥឡូវមានអាការៈផ្សេងទៀតអត់មានស្ងួតស្បែកណា វាវាមានតែវាដូចថាជាំវាជាំតែយើងស្ងួតហើយពេលយើងថ្ងៃឡើងទៅដូចយើងតាំងដៃតាំងជើង អូ មកដូចយើងឆាវដៃឆាវជើងមកដូចឈាមមិនទេ ស្ពឹកស្ពូនទៅហ៎ បាទពេលទៅអត់លក់ទេ ពេលទៅ វាបុកបុកតិចតិចមានដូចថាតិចតាំងតាំង តាំងតាំងដែរ បាទតាំងចំដៃចំជើងនេះ ព្រលឹមឡើងតាំងឡើង លំឡើងតែពេលថ្ងៃទេ ពេលថ្ងៃណា បាទ ញ៉ាំសាច់ច្រើនអត់ សាច់ហូបច្រើន ច្រើនណាស់តែតាំងតម្រៀបដៃទៅជើងអត់អីទេ តែតាំងដៃតាំងជើង សាច់ដុំ តែដុំអត់ទេតែចុងដៃចុងជើងទេវាចាក់ជឹកជឹកជឹក តែលមាស់ឡើងជាំតែអត់មានស្បែកមានថាឡើងជាំស្ងួតតែអត់លមាស់ទេ លមាស់លមាស់ដូចថាពេលកាលមុនពេលខ្ញុំហូបស្រាចឹងទៅពេលដែលយប់ឡើងគឺវាឡើងលមាស់ដូចថាដៃវាឡើងពី3គ្រាប់លមាស់ ក្រហមដូច បាទ បុកខាំ អាមកហមវាបុកខាំតិចតិចទូចតិច បាទហើយនោមពពុះ បាទ អារម្មណ៍យើងមានអារម្មណ៍ថាចង់ទៅនោមឲ្យអស់ហើយ20នាទីទៅនោមម្ដងពពុះហ្នឹងពណ៌អី ពពុះស ដូចពពុះពជាហ៎ បាទ ដូចពពុះពជាហ៎ អត់ដូចពពុះទេពពុះវាមិនពពុះម៉ត់ចឹងវិញវាពពុះដូចពពុះវាគ្រាប់ធំធំគ្រាប់ពពុះធំធំជាងហ្នឹង បាទ ពពុះសដូចពពុះសាប៊ូយើងចឹងណា បាទសញ្ញាទាំងអស់ហ្នឹងអាចចូលពីរដែរក្នុងចំណោមហ្នឹងអ្វីសង្ស័យទៅនឹងខ្សោយរបស់នោមហើយនឹងផ្លត់នោមសកម្មណាបាទ